بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. យើងដល់ حديث ទី355តទៅទៀតនៅក្នុងគីតាបនេះ عن عمرو بن شعيب عن أبيه عن جده رضي الله عنه قال قال رسول الله صلى الله عليه وسلم ليس منا من لم يرحم صغيرنا ويعرف شرف كبيرنا رواه أبو داود وهو حديث صحيح ចឹងយើងមើលនៅក្នុង حديث នេះតើនបី صلى الله عليه وسلم បានណែនាំយើងឲ្យយើងធ្វើអ្វីខ្លះពាក់ព័ន្ធទៅនឹងសីលធម៌ពាក់ព័ន្ធទៅនឹងសុជីវធម៌ជាមួយអ្នកដតីជាមួយក្មេងឬក៏ជាមួយអ្នកណាដែលគាត់ជាមនុស្សចាស់មានអាយុបងយើងចាស់ជាងយើងតើនបីសរសំណែនាំឲ្យយើងធ្វើអ្វីខ្លះក្នុង حديث អ៊ំរ៊ូប៊ីនស៊ូអៃបអានអប៊ីហ៊ីអានជាឌីហ៊ីរ៉ាឌីយ៉ាឡោហ៊ុអានកលគាត់បាននិយាយថារ៉ាស៊ូលឡោះសល្លឡោហ៊ុអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថាឡៃសាមីនណាមាន់ឡាំយ៉ារ៉ហាំសូហ៊ីរ៉ណាមិនមែននៅក្នុងក្រុមរបស់យើងឡើយអ្នកដែលមិនអាណិតស្រឡាញ់ចំពោះកូនក្មេងណាប៊ីសល្លឡោះហ៊ុអាឡៃហ៊ីប្រាប់ប្រាប់នេះថាអ្នកដែលមិនអាណិតស្រឡាញ់ចំពោះកូនក្មេងណានោះគឺมันបានដើរតាមមាគីរបស់នាវីมันបានដើរតាមផ្លូវរបស់នាវីសល្លឡោះហ៊ុអាឡៃហ៊ីវ៉ាសាឡាំនោះទេនាវីសល្លឡោះហ៊ុអាឡៃហ៊ីវ៉ាសាឡាំគាត់អាណិតស្រឡាញ់ចំពោះកូនក្មេងជឿនពេលខ្លះគាត់ជួបកូនក្មេងគាត់ឲ្យសាឡាមទៅកាន់ក្មេងទៅទៀតបើទោះបីជាក្មេងនោះមិនតាន់គ្រប់អាយុឬក៏មិនតាន់ដឹងអីក៏ដោយក៏នាវីសល្លឡោះហ៊ុអាឡៃហ៊ីវ៉ាសាឡាំបានឲ្យសាឡាមទៅកាន់ក្មេងនោះដែរហើយសហាបតរ៉ាឌីយ៉ាឡោហ៊ុអានហ៊ុមមានដូចជាអានសរ៉ាឌីយ៉ាឡោហ៊ុអានក៏គាត់តាមសុណាហ៍នប៊ីសល្លឡោហ៊ុអាឡៃហ៊ីវ៉ាសាឡាំពេលណាដែលជួបក្មេងឲ្យសាឡាមទៅកាន់កូនក្មេងអញ្ចឹងសុណាហ៍នប៊ីសល្លឡោហ៊ុអាឡៃហ៊ីវ៉ាសាឡាំឲ្យសាឡាមយ៉ាទៅកាន់កូនក្មេងដូចដែលយើងបានលើអំពីបែបនេះអញ្ចឹងហើយនប៊ីសល្លឡោហ៊ុអាឡៃហ៊ីវ៉ាសាឡាំគាត់អានសរឡាញ់មិនមែនថាកូនក្មេងនេះជាកូនរបស់គាត់ឬក៏ជាចៅរបស់គាត់ទេទោះបីជាកូនក្មេងនោះគាត់ជាកូនក្មេងអ្នកដតីក៏ដោយនាវីសល្លឡោះសាមក៏អាណិតស្រឡាញ់ណាពេលមានពេលមួយស្ត្រីម្នាក់ក៏យកកូនក្មេងមកឲ្យនាវីសល្លឡោះបើជួបនាវីសល្លឡោះសាមហើយនាវីក៏ពោកូនក្មេងនេះទៅហ្វាបាឡាអាឡាសោប៊ីស្រាប់តែកូនក្មេងនោះក៏នោមដាក់នាវីសល្លឡោះអាឡីសាមដាក់សម្លៀកបំពាក់នាវីហ្វាដាអាប៊ីម៉ាអ៊ីនហ្វានាដាហូវ៉ាឡាំយកស៊ីលណាដោយនាវីឲ្យគេយកកទឹកមកហើយប្រោះប្រោះទៅដោយនាវីមិនបានបោកសម្លៀកបំពាក់ដែលក្មេងនោមដាក់នោះទេដោយសារតែក្មេងគាត់មិនតន់ចេះហូបចំណីអាហារត្រឹមតែបើកដោះម្ដាយរបស់គាត់តែប៉ុណ្្នឹងឯងអញ្ចឹងលន់ចង់និយាយថានាប៊ីមូហាម៉ាត់ sallallahu alaihi wasallam គាត់អណិតស្រឡាញ់កូនក្មេងណាគាត់ឃើញកូនក្មេងជួនពេលខ្លះគាត់ពោហើយបើកូនរបស់គាត់ចៅរបស់គាត់គាត់ស្រឡាញ់គាត់ថើបណានៅក្នុង hadith នាប៊ី sallallahu alaihi wasallam គាត់ sallallahu alaihi wasallam يقبل ان لي 10 من الولد ما قبلت منهم احدا فنظر اليه النبي sallallahu alaihi wasallam فقال من لا يرحم لا يرحم ចឹងលន់ចង់និយាយថាសុណះនប៊ី sallallahu alaihi wasallam គាត់អណិតស្រឡាញ់កូនក្មេងណាគាត់ទន់ភ្លន់គាត់និយាយល្អគាត់ធ្វើល្អដាក់កូនក្មេងមិនមែនថាឃើញគាត់ក្មេងជាងធ្វើបាបសឡាំបំពេញទៅលើក្មេងអីអត់ទេណានប៊ីសុណះគាត់ស្រឡាញ់អណិតស្រឡាញ់កូនក្មេងមែនទេតទៅទៀត
វៃអារីហ្វសារ៉ាហ្វាកាប៊ីរីណានឹងមិនដឹងអំពីកិត្តិយសមនុស្សចាស់របស់យើងនោះទេចង់ចង់និយាយថាអ្នកដែលមិនដឹងអំពីកិត្តិយសមនុស្សចាស់មិនឲ្យតម្លៃមនុស្សចាស់គឺជាអ្នកដែលមិនបានដើរតាមការចងល់បង្ហាញរបស់នបីសុលឡោះអាលីហ៊ីវ៉ាសឡាមនោះទេមនុស្សចាស់គាត់បើទោះបីជាមិនបានរៀនសូត្រគាត់មិនចេះដឹងឬក៏មានពិតប៉ុន្តែគាត់មានវ័យចាស់ជាងយើងយើងត្រូវឲ្យតម្លៃគាត់យើងត្រូវឲ្យលំទោនចំពោះគាត់យើងត្រូវស្ដាប់សម្ដីរបស់គាត់ដែលគាត់និយាយពេលណាដែលគាត់និយាយមកត្រឹមត្រូវគឺយើងទទួលយកពីព្រោះអ្នកខ្លះអាងតែខ្លួនឯងគាត់ចេះប្រកបក្មេងជាងណាអាងតែខ្លួនឯងគាត់ចេះជាងមនុស្សចាស់គាត់អត់បានរៀនសូត្រទេអញ្ចឹងមិនស្ដាប់សម្ដីមនុស្សចាស់ទេមិនទទួលយកនូវបទពិសោធន៍ដែលមនុស្សចាស់ផ្ដល់ឲ្យនោះទេអាចថាមើលងាយអាចថាមិនស្ដាប់សម្ដីរបស់មនុស្សចាស់នឹងទៅទៀតនេះបង្ហាញថាគាត់មិនតាន់មានសីលធម៌ល្អជាមួយនឹងមនុស្សចាស់នោះទេដោយនបីសុលឡាមប្រាប់កន្លែងនេះណាវ៉ាលមយ៉ាវ៉ាយ៉ារីហ្វសារ៉ាហ្វាកាប៊ីរីណាអញ្ចឹងកាលនេះបង្ហាញថាត្រូវតែមានសិលធម៌បើទោះបីជាមួយកូនក្មេងក៏ដោយជាមួយមនុស្សចាស់ក៏ដោយមនុស្សនៅពេលណាមានសិលធម៌ល្អគេឲ្យតម្លៃណាបើទោះបីជាយើងចេះដល់ត្រឹមណាក៏ដោយដល់ថ្នាក់ណាក៏ដោយរៀនចប់សញ្ញាបត្រឬក៏រៀនចប់ថ្នាក់យ៉ាងណាក៏ដោយតែបើយើងខ្វះមួយគឺខ្វះសិលធម៌ណាខ្វះកិរិយាល្អខ្វះអក្លាក៏ល្អនោះគឺគេមិនឲ្យតម្លៃយើងទេណាគេឲ្យតម្លៃនៅពេលណាយើងមានសិលធម៌ល្អណាយើងមានអក្សរល្អឲ្យយើងមានសិលធម៌ល្អជាមួយនឹងមនុស្សចាស់អ្នកខ្លះមើលងាយមនុស្សចាស់ដោយសារតែមនុស្សចាស់គាត់មិនចេះដោយសារតែមនុស្សចាស់គាត់ល្ងង់ដោយសារមនុស្សចាស់គាត់មិនបានរៀនសូត្រឯខ្លួនឯងគាត់ដែលរៀនដល់ថ្នាក់នេះដល់ថ្នាក់នោះចេះឆ្លាតវាងវៃដល់ពេលមនុស្សចាស់គាត់មិនបានរៀនសូត្រមើលងាយមនុស្សចាស់អត់ត្រូវទេកន្លែងហ្នឹងណាយើងត្រូវឲ្យតម្លៃបើទោះបីជាគាត់មិនចេះក៏ដោយបើទោះបីជាគាត់មិនបានរៀនសូត្រគាត់មិនបានដឹងអ្វីពាក់ព័ន្ធទៅនឹងហូកុំអ៊ីស្លាមយើងមែនពិតតែគាត់ចាស់ជាងយើងណាគាត់ចាស់ជាងយើងអញ្ចឹងយើងត្រូវឲ្យតម្លៃគាត់ជាមនុស្សចាស់ផងប្រសិនបើមនុស្សចាស់គាត់ចេះទៅទៀតគាត់ជាអ្នកអាលឹមឬក៏គាត់មានមុខមាត់ឬក៏មានតំណែងមានឋានៈទូនីតិអ្វីមួយនោះយើងត្រូវឲ្យតម្លៃណាយើងត្រូវឲ្យតម្លៃដោយសារតែនបីសំបានប្រាប់កន្លែងនេះណាវ៉ាយ៉ារីហ្វសារ៉ាហ្វាកាប៊ីរីណាចឹងនៅក្នុងហាឌីសនេះនបីសល្លឡោះអាលីសាបង្ហាញប្រាប់យើងឲ្យយើងមានសីលធម៌ល្អបើទោះបីជាដាក់កូនក្មេងក៏ដោយអាណិតស្រឡាញ់កូនក្មេងណាទុនភ្លន់ដាក់កូនក្មេងឬមួយក៏យ៉ាងហោចណាស់ក៏យើងមិនធ្វើបាបក្មេងដែរពួកអ្នកខ្លះអាងថាក្មេងធ្វើបាបគ្នាណាអញ្ចឹងអានឹងគឺវាអត់ត្រូវទេហើយនៅវាសនបានប្រាប់ទៀតណាកន្លែងនេះឲ្យយើងមានសីលធម៌ល្អវយារិសារ៉ាហ្វាកាប៊ីរីណាឲ្យយើងមានសីលធម៌ល្អឲ្យយើងមានអក្លាក៏ល្អចំពោះមនុស្សចាស់ដូចដែលបានលើកឡើងបាញ់មិញនេះអញ្ចឹងهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته